ពោសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនជួនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសចរានពរឆ្នាំថ្មីឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ណាបានរំលងឆ្លងផុតក្នុងថ្ងៃ14 15 16ឥឡូវឈានដល់17ថ្ងៃនេះគឺ17មេសា2018ហើយពីទឹកដីនៃភូមិភ្នេតឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបអាភិបលូនសវ៉ាតសូមសម្ដែងថ្លែងអំណរអគុណនិងជូនបុណ្យកុសលបានមាក់បានផលដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិដែលបានចូលបុណ្យខ្មែរជួយខ្មែរជាហូហែតាមរយៈអាភិបលូនសវ៉ាតក្នុងឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះហើយក្នុងជំនួយមនុស្សធម៌ខ្មែរជួយខ្មែរក្នុងកិច្ចការកសាងសាលារៀនស្ពានកុដិសាលាវត្តអារាមផ្ទះខ្មែរជួយខ្មែរជាហូហែព្រោះឥឡូវថ្មនៅនឹងផ្ទះបងជាដូនមួយថ្មណាបងផាតដែលកើតក្រីក្រខ្វះខាតពុំមានលទ្ធភាពធ្វើផ្ទះសម្រាប់រស់នៅហើយយើងបានធ្វើផ្ទះជូនគាត់បានចាក់ដីពោលឲ្យនឹងរៀបចំផ្ដល់ជំនួយជួយបង្កើតមុខរបរមិនទើបមិនសមដូចជាការដាំដំណាំផ្សេងផ្សេងណាហើយសូមសម្ដែងថ្លែងអំណរអគុណញោមឧបាសកអ៊ីមេងខៀងញោមឧបាសិកាអ៊ីស៊ីវកិច្ចអ៊ីស៊ីវញាច់ណានិងបងប្អូនអ៊ីហៀបអ៊ីហៀងជាដើមនៅទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកដែលញោមមិនភ្លេចអំពីការធ្វើបុណ្យធ្វើទានញោមមានសទ្ធាជ្រះថ្លា100ដុល្លារក្នុងការចាក់ដីនោះចាក់ដី25ឡានណាក្នុង1ឡាន5ដុល្លារជូនផ្ទះបងផាតព្រោះអីយកខែភ្លៀងគឺទឹកលិចញាតិញោមឃើញថ្ងៃនេះភ្លៀងដូចសេះដក់ទឹកអូដក់ទឹកទៅភ្លៀងថ្ងៃនេះឯងអូតូនិយមគេថាភ្លៀងថ្ងៃចូលឆ្នាំ3ថ្ងៃប៉ុន្តែថ្ងៃចូលឆ្នាំ3ថ្ងៃនេះក្តៅចង់ឆេះតែហ្មងក្តៅន្ទះអន្ទែងហើយទៅភ្លៀងថ្ងៃនេះឯង17នេះភ្លៀងមានដក់ទឹកដក់អីណាហើយយើងបានទទួលជំនួយជួយបញ្ញោមឧបាសកអ៊ីមេងធៀងឧបាសិកាអ៊ីសិវញិចនៅទីក្រុង Los Angeles រដ្ឋ California ចូលបុណ្យណាចាក់ដីជូនផ្ទះបងផាត100ដុល្លារហើយលោកស៊ីពូរ៉ាន់លោកស៊ីពូរ៉ាន់ហើយនឹងភរិយាហ៊ីលិនហើយនឹងកូនប្រុសខាន់និតបូរីរ៉ាន់ណាកូនស្រីខាត់ធរីនណានីរ៉ាន់ពូហើយញោមទាំងអស់គ្នានៅសហរដ្ឋអាមេរិកហើយញោមមានសទ្ធា200ដុល្លារសម្រាប់បង្កើតការងារមុខរបរមិនទើបមិនសមដូចជាអ្វីប្រើប្រាស់នៅក្នុងផ្ទះដោយយើងឃើញត្រូវដាំជេកដាំស្វាយដាំល្ហុងដាំដំណាំផ្សេងផ្សេងនិងការបង្កើតកសិកម្មណាជាដើមទុនជូនបងផាតហើយសូមសម្ដែងថ្លែងអំណរអគុណញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិនៅទីក្រុង London រដ្ឋអង់តារីយ៉ូខេត្តអង់តារីយ៉ូប្រទេសកាណាដាមានឧបាសិកាប៉ុកធាឧបាសិកាប៉ុកធា
ពោដែលមានសទ្ធាជ្រះថ្លា100ដុល្លារប្រគេនថ្មាជាបច្ច័យ4ផងជាការចាត់ចែងបុណ្យទូទៅផងអរគុណញោមឧបាសិកាពុកធាពីទីក្រុងឡុនដុនខេត្តអង់តារីយ៉ូប្រទេសកាណាដាឧបាសិកាច័ន្ទថាឧបាសិកាច័ន្ទថាពីទីក្រុងឡុនដុនខេត្តអង់តារីយ៉ូប្រទេសកាណាដាមានសទ្ធាជ្រះថ្លា100ដុល្លារផងដែរសម្រាប់ជាបច្ច័យ4មួយចំនួននឹងការចាត់ចែងបុណ្យខ្មែរជួយខ្មែរជាហោហែមួយចំនួនអរគុណញោមឧបាសិកាច័ន្ទថាពីទីក្រុងឡុនដុនខេត្តអង់តារីយ៉ូប្រទេសកាណាដាឧបាសិកាឡាវកំងួនអរគុណញោមឧបាសិកាឡាវកំងួនព្រមទាំងបុត្រនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកញោមមិនភ្លេចអំពីការធ្វើបុណ្យខ្មែរជួយខ្មែរហើយបានប្រគេនបច្ច័យ200ដុល្លារជាជំនួយជួយក្នុងលក្ខណៈមនុស្សធម៌ខ្មែរជួយខ្មែរជាហោហែតាមរយៈអាភិបលូនសវ៉ាតអរគុណញោមឧបាសិកាឡាវកំងួនហើយញោមផ្ញើមកតាមរយៈឧបាសិកាដោះកំយ៉ានឧបាសិកាដោះកំយ៉ានពីទីក្រុង Phoenix រដ្ឋ Arizona សហរដ្ឋអាមេរិកហើយញោមឧបាសិកាដោះកំយ៉ានព្រមទាំងកូនប្រុសសាំងតូកូនស្រីរដ្ឋាយាវអូហើយញោមញាតិទាំងអស់គ្នាណាញោមដោះកំយ៉ានមានសទ្ធាជ្រះថ្លាប្រគេនបច្ច័យ4ចំនួន30ដុល្លារផងដែរបងអរគុណញាតិញោមម្ចាស់ជំនួយមនុស្សធម៌ខ្មែរជួយខ្មែរក្នុងឱកាសឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីណា2018ហើយឆ្នាំរកាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562នេះសូមឲ្យសិរីសួស្តីជាយមង្គលវិបុលសុខគ្រប់ប្រការយុវណៈសុខពលាកើតមានដល់លោកនេះម្ចាស់ទានប្រធានបុណ្យម្ចាស់ជំនួយដែលបានជួយជាហោហែខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរខ្មែរសាមគ្គីគ្នាខ្មែរនឹងបានសុខបានជាបានរីកចម្រើនរុងរឿងតរៀងទៅឥឡូវគឺដំណើរការដំណាក់កាលនៃការងារមនុស្សធម៌ការងារជួយសង្គមជាតិជួយញោមញាតតាមរយៈអាភិបាលលូនសូវាតក៏នៅតែបន្តណាបន្តបេសកកម្មបន្តភារកិច្ចក្នុងនាមមនុស្សធម៌ក្នុងនាមព្រះពុទ្ធសាសនាដើម្បីសង្គមជាតិក្នុងលក្ខណៈធ្វើបន់ធ្វើទៀមខ្មែរជួយខ្មែរគឺយើងនៅតែបន្តជាហោហែតរៀងដរាបទៅគឺត្រូវពឹងលើញាតិញោមជាពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតទាំងក្នុងប្រទេសក្រៅប្រទេសបន្តឧបត្ថម្ភគាំទ្រក្នុងដំណើរការកសាងសាលាចំណេះដឹងទូទៅនៅវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបក្នុងដំណើរការកសាងផ្លូវថ្នល់ដងទឹកស្រះស្ពានសាលារៀនវត្តអារាមក៏ដូចជាផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ដល់ជនក្រីក្រជនរងគ្រោះក្នុងនោះគឺការកសាងផ្ទះខ្មែរជួយខ្មែរគឺយើងនៅតែបន្តព្រោះបន្តដូច្នេះសូមញាតិញោមចូលរួមតាមកម្លាំងសទ្ធាតាមរយៈអាភិបាលលូនសវ័តក្តីតាមរយៈ
ញាតិញោមប្រុសស្រីផ្សេងផ្សេងក្តីគឺយើងខ្មែរត្រូវចេះជួយខ្មែរច្រើនពូបើញាតិញោមមានសទ្ធាជ្រះថ្លាសូមតេតងមកកាន់ស្មារតីលូនសវ៉ាតតាមទូរស័ព្ទលេខ012 8383 22អញ្ចឹងអរគុណញាតិញោមសូមបានមាកបានផលកសលផលបុណ្យសុខចម្រើនពូបងផាតថ្លែងអរគុណញាតិញោមណាហើយខ្ញុំសូមគោរពជូនពរអ្នកទាំងអស់គ្នាដែលបានឧបត្ថម្ភដែលខាងអង្គការធ្វើផ្ទះសំបាននេះហើយក៏ថ្ងៃនេះគឺមានពួកក្រៅប្រទេសក្នុងប្រទេសដែលបានឧបត្ថម្ភជួយថវិកាហើយខាងអាមៃខូនោះជោគដីដាក់ក្រុមផ្ទះឲ្យពេញណាវាឃើញមក25កោយន់ដូច្នេះមកកោយន់វាយើងមានណែ18000ណាហើយបានសរុបថវិកាប្រមាណទេដូច្នេះគឺមានម្ចាស់វត្តទេបានថាចុះចែងណែបានថាដូច្នេះគឺនៅក្នុងប្រទេសក្រៅប្រទេសដែលបានឧបត្ថម្ភថវិកាជំនួយខាងផ្ទះសំបែងហើយដែលលើកដីចាក់ខ្ពស់ផុតព្រៀងកោឲ្យព្រមទាំងខ្ញុំសូមឲ្យពោអ្នកទាំងក្នុងប្រទេសនិងក្រៅប្រទេសនេះដែលចាត់តាំងពីឆ្នាំចហើយឆ្នាំហើយចហើយឆ្នាំចពី2018ហើយត្រូវពោះសក្ការាច2062 2562នេះក៏សូមអរអាយុយឺនយូរធ្វើការងារក៏រីកចម្រើនរុងរឿងទាំងគ្រប់វិស័យឧស្សាហកម្មហើយខ្ញុំសូមបញ្ចប់បន្តហើយអត់និយាយវិញឆ្ងាយទេអត់និយាយមើលមកដកទឹកអត់ផងផានអើមកមើលបន្តិចមកដើរតាមនោះមកនេះបើអានេះឲ្យយើងអត់ចាក់ដកទឹកទេមកដកទឹកទេលបអូនទឹកចាក់អានេះភ្លៀងមកភ្លេតមកខ្លាំងមកខ្លាំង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 អត់អីដល់ជួនបានតើមិនអីអត់អីទេអត់ទៅចាក់ថ្មីខ្ញុំអស់25ឡានមើលតាមវាបើមិនទាន់ចាក់ឯងដកទឹកខ្លាំងណាតែចាក់ពេកចាក់ពេកមើលកាប់ទៀងមកនោះមើលនោះចោលមិនដល់ដល់អីសិនអូទឹកថ្លាល្អទៀតពីយ៉ាងនោះក៏យើងទិញឲ្យគាត់ដែរឯក្រែបងឲ្យដាក់ក្រៅយកវាមិនពុកមិនលើកដាក់ក្នុងដាក់ឯណោះតែមកលើកពោតដីវាចាក់ណាណាOh.
៣ផាតស្រួលទេផ្ទះនៅស្រួលទេមានអីដាក់លវឹងលវឹងហ្នឹងណាលវឹងហើយនៅម្នាក់ឯងអត់មានរោប្រពន្ធរោកូននៅទេអត់ទេគណាមកតែឯងជួបម៉ែទៅវិញខាងលើបដ ாய் ខាងលើបងអរគុណញាតិញោមពុទ្ធបរិស័ទហ្នឹងគឺផ្ទះបងផាតអញ្ចឹងកផាតមកណែមកអញប្រគួនលុយຕົកដាក់ឲ្យហើយទៅមកវិទិញអេតជាយមកវារើសអេតជាយទិញអេតជាយបងអូនបងផាតអូតើតើខាងក្រៅបងនេះតើកណោះតើកណោះចំណងបងអត់ល្ងិតຕົក300ណា300ຕ້ອງអស់ហ្នឹងណាຕ້ອງថ្លៃចាក់ដីຕ້ອງទិញ 45,000 ទិញស្អីស្អីណាណា300ណាទិញ100ធ្វើអីតាមຕົ້ອງហើយចឹងខ្លួនវាຕົក300ខ្ញុំសូមអរគុណហើយដែលបានឧបត្ថម្ភលុយឲ្យចាក់ដីដីនេះ25កោយន់អស់450,000ហើយនឹងយូលុយមកទិញមឿនអញ្ចឹមឲ្យបងខ្ញុំគិតអញ្ចឹមហើយនឹងធ្វើរោងខ្ញុំសូមអរគុណណាស់សូមជូនពរ5ប្រការគឺអាយុវណ្ណៈសុខភាពនិងប្រដេភិនកំបីគ្រឿងគ្រឡាយហើយសូមឲ្យសូមឲ្យជិះផុតពីគ្រោះថ្នាក់សារាចរទាំងអស់គ្នាសូមអរគុណសុខសប្បាយ